នេះគឺស្ដាច់មហាគុណភាពតែម្ដងបងប្អូនលាបទៅគឺទទួលបានផ្ទៃមុខគីឡូភ្លឺចាំងបងប្អូនឃើញខ្ញុំឥឡូវរៀងប្លែកជាងមុនតិចហ៎វាមិនមែនតែប្លែកជាងមុនបន្តិចអីវាលក្ខណៈមួយថាស្រឡាញ់ខ្លួនឯងទៅណាមកណាគឺឆ្វង់ឆ្វង់ចាមុខរបស់ខ្ញុំគឺខ្ញុំធ្វើការតបប្រើប្រាស់ជាមួយនឹង BB Rose Premium ជាប្រចាំថ្ងៃតែម្ដងព្រឹកយប់ថ្ងៃគឺថាអត់អាចខ្វះបានទេឲ្យតែខ្ញុំចេញទៅណាមកណាគឺខ្ញុំធ្វើការតបប្រើប្រាស់ឲ្យបងប្អូនដឹងបើអត់មានបងប្អូនក៏ធ្លាប់ឲ្យ feedback ខ្ញុំថាចេះតាំងពីប្រពន្ធគាត់ទិញ BB Rose Premium ប្រើមកគឺគាត់ស្រឡាញ់ផ្ទៃមុខប្រពន្ធគាត់ខ្លាំងទៅណាមកណាគឺគាត់យកប្រពន្ធគាត់ទៅតាមហ្មងព្រោះប្រពន្ធស្អាតចានិយាយរួមទៅបងប្អូនបងប្អូនប្រុសអីហ្នឹងគឺថាទិញយកទៅឲ្យកដោម៉ាក់ប៉ាប្រពន្ធសង្សារស្រីអីម្នាក់មួយទៅគឺធន់នឹងញើសធន់នឹងទឹកការពារកម្ដៅថ្ងៃបានល្អមុខ smooth មុខទុំមុខគីឡូនិយាយរួមទៅបើបងប្អូនក៏សួរថាចេះបងប្រើបានចាប់ពីអាយុប៉ុន្មាននិយាយទៅបងចាប់ពីគ្រប់ការទៅគឺបងអាចធ្វើការប្រើបានប្រើប្រាស់បានទាំងប្រុសទាំងស្រីទាំងក្មេងទាំងចាស់ទាំងវ័យជំទង់ចានិយាយរួមទៅបងប្អូនដល់ចំណាស់ម៉ាក់យាយអាយុ70ឆ្នាំជាងក៏គាត់នៅតែតបទៅទទួលបានផ្ទៃមុខគីឡូភ្លឺស្អាតដែរហើយមានបងប្អូនគឺគាត់ឲ្យ feedback ខ្ញុំច្រើនមែនតើបងប្អូនសឹងថាខ្ញុំពិតជាអរគុណបងប្អូនខ្លាំងមែនតើចាអវ៉ាន់របស់ខ្ញុំនេះគឺថាផ្ទុះហើយផ្ទុះទៀតគឺផ្ទុះកាន់តែខ្លាំងតែម្ដងរត់តែអវ៉ាន់លក់នៅក្នុងស្តុកអត់មានខ្ញុំនិយាយមែនតើបងប្អូនចាហ៊ាននិយាយក្រៅអំពូភ្លើងតែម្ដងមុនចូលឆ្នាំខ្មែរនេះគឺតំណាងដដើមស្តុកគ្នាព្រាតចាដោយសារអីបងប្អូនគឺយើងមកបានតិចខ្លាំងមែនតើអញ្ចឹងខ្ញុំចង់បញ្ជាក់ជូនបងប្អូនថាចាសម្រាប់បងប្អូនដែលគាត់ចង់ទិញប្រើប្រាស់អ្នកដែលគាត់ធ្លាប់ទិញប្រើហើយឬក៏គាត់អ្នកដែលគាត់មិនធ្លាប់បានសាកចាគាត់អាចធ្វើធន់នឹងទឹកពិតពិតអូនឯងខមមិនថាធន់នឹងញើសវិញដើម្បីឲ្យភ្ញៀវក៏ស្រួលយល់គាត់តែងតែគិតថាចេះលាបហើយនាំគ្នាទៅជះទឹកគ្នាអីនិយាយរួមទៅខ្ញុំនិយាយ focus ទៅលើពេលចូលឆ្នាំខ្មែរអញ្ចឹងណាបងប្អូនអត់មានអីតបតបទៅជាលក្ខណៈមួយថាគេជះទឹកទៅវាជ្រះអស់ពីលើសាច់មុខអីចឹងណាអញ្ចឹងខ្ញុំចង់ឲ្យបងប្អូនដឹងអំពី BB Rose Premium ថាគុណធម៌